បាទសួស្តីប្រិយមិត្តទាំងអស់គ្នាបាទវិលមកជួបគ្នាជាបន្តទៀតហើយជាមួយមេរៀនថ្មីមួយទៀតបាទថ្ងៃនេះគឺខ្ញុំបាទសូមបង្ហាញលោកអ្នកទាក់ទងនឹងកម្មវិធីថ្នោតខ្មែរបាទអញ្ចឹងការរកលុយជាមួយនឹងកម្មវិធីថ្នោតខ្មែរបាទអានេះយើងចូលជាមួយនឹងកម្មវិធី Facebook Messenger បាទអញ្ចឹងនេះដូចដែល link របស់ខ្ញុំអញ្ចឹងបាទតាមរយៈ link របស់ខ្ញុំគឺដោយសារតែខ្ញុំផ្ញើ link ទៅក្រុមការងារខ្ញុំអញ្ចឹងណាអញ្ចឹងនៅពេលដែលយើងចុច link នឹងមកបាទចុច link នឹងមកវានឹងដល់កន្លែងនេះបាទប្រិមិត្តអញ្ចឹងយើងដល់ចំណុចនេះគឺយើងចុចនៅកន្លែងចម្លងលេខកូដណែនាំមិត្តបាទបើក app យើងចុចកន្លែងនឹងមកបាទសូមចាំបន្តិចដោយសារតែវារាំងកាំងអ៊ីនធឺណិតបន្តិចបាទអញ្ចឹងនៅពេលដែលយើងចុចនឹងហើយវានឹង load ទៅ Play Store ឬក៏ App Store ដើម្បីឲ្យយើងតម្លើងកម្មវិធីនឹងបាទបញ្ជាក់ឡើងវិញថាកម្មវិធីបាទនេះកន្លែងនេះប្រិមិត្តបាទអាចចុចនៅកន្លែងសញ្ញាព្រួញចុះក្រោមហ្នឹងអានេះដោយសារតែខ្ញុំធ្លាប់តម្លើងពីមុនខ្លះបាទប្រិមិត្តអាចចុចកន្លែងហ្នឹងមកបន្ទាប់មកវានឹងធ្វើការតម្លើងនៅកម្មវិធីថ្នោតខ្មែរហ្នឹងហើយអានេះតាមរយៈ link ណាបាទអញ្ចឹងរងចាំបន្តិចប្រិមិត្តបាទអញ្ចឹងនៅពេលដែលយើងបានដំឡើងកម្មវិធីនឹងអូខេហើយចិត្តពេញហើយអូខេអញ្ចឹងនៅពេលដែលពេញហើយគឺយើងចុចពាក្យនៅកន្លែង open នេះមកបាទពណ៌រាងខៀវហ្នឹងបាទប្រិមិត្តបាទនៅពេលដែលយើងចុចមកវានឹងចូលកម្មវិធីថ្នោតខ្មែរដើម្បីយើងទៅបំពេញលក្ខខណ្ឌផ្សេងៗនៅកន្លែងនេះយើងចុចពាក្យថា allo បាទ allo នៅខាងស្ដាំនេះបាទបន្ទាប់មកកន្លែងនេះគឺភាសាយើងអាចជ្រើសរើសយកភាសាខ្មែរក៏បានភាសាអង់គ្លេសក៏បានដែរបាទយើងជ្រើសរើសយកភាសាខ្មែរមកបាទនៅត្រង់ចំណុចនេះគឺយើងអាចបាទដាក់ select ថាយើងចង់មើលប្រភេទណាបាទប្រភេទជាវីដេអូកំសាន្តប្រភេទ game ប្រភេទចំណេះដឹងព័ត៌មានកីឡាយើងអាស្រ័យលើយើងចង់មើលប្រភេទណាគឺយើងចុចវាទៅបាទហើយប្រសិនបើយើងអត់ចង់មើលច្រើនទេយើងចុចពាក្យថា skip នៅខាងលើជាការស្រេចតែម្ដងបាទសម្រាប់ខ្ញុំគឺខ្ញុំចង់មើលច្រើនអញ្ចឹងខ្ញុំចុចឲ្យបានច្រើនបន្តិចបាទអត់អីទេបាទអញ្ចឹងនៅពេលដែលយើងចុច select គ្រប់អស់ហើយយើងចុចពាក្យថាសម្រេចនៅខាងក្រោមបាទនេះសម្រាប់ពណ៌ក្រហមនៅខាងក្រោមហ្នឹងបាទអញ្ចឹងយើងចុចពាក្យថាសម្រាប់នេះមកបន្ទាប់មកវានឹងវិលទៅកម្មវិធីថ្នោតខ្មែរហើយត្រង់ចំណុចនេះបាទប្រិមិត្តបើសិនជាចុច link របស់ខ្ញុំគឺអាចចុចនៅកន្លែងខាងលើពណ៌ក្រហមហ្នឹងក៏បានដែរបាទតាមរយៈ link របស់ខ្ញុំណាបាទអញ្ចឹងអាចចុចនៅខាងលើពណ៌ក្រហមហ្នឹងក៏បានអានេះបើសិនជាតាមរយៈ link របស់ខ្ញុំបាទអញ្ចឹងនៅកន្លែងនេះវានឹងចូលមកកម្មវិធីថ្នោតខ្មែរហើយប៉ុន្តែយើងមិនទាន់បានចុះឈ្មោះក៏ដូចជាបំពេញព័ត៌មានឲ្យតាមលក្ខខណ្ឌរបស់កម្មវិធីថ្នោតខ្មែរនៅឡើយទេយើងគ្រាន់តែមានសិទ្ធិក្នុងការដំឡើងកម្មវិធីប៉ុន្តែយើងអត់ទាន់មានឈ្មោះនៅក្នុងកម្មវិធីហ្នឹងបាទអញ្ចឹងខ្ញុំនឹងបង្ហាញបន្តទៀតត្រង់ចំណុចនេះគឺយើងចុចពាក្យរូបទូរស័ព្ទនៅខាងក្រោមនេះបាទប្រិមិត្តមិនបាច់ចាំចុចពាក្យអីផ្សេងទេបាទចុចរូបខាងក្រោមនឹងមកហើយនៅខាងលើនេះគឺយើងដាក់លេខទូរស័ព្ទរបស់យើងបាទទូរស័ព្ទដែលយើងប្រើហ្នឹងណាបាទយើងដាក់លេខទូរស័ព្ទដែលយើងប្រើមកដើម្បីវា message លេខកូដឲ្យយើងអូខេនេះដូចជាលេខខ្ញុំអញ្ចឹងបាទនៅពេលដែលយើងចុចលេខទូរស័ព្ទយើងហើយគឺយើងចុចពាក្យថាបន្ទាប់ពណ៌ក្រហមបាទអូខេហើយត្រូវត្រង់ចំណុចនេះគឺយើងទទួលលេខកូដតិចទៀតផ្ញើមកហើយនេះប្រិមិត្តបាទចំនួន4ខ្ទង់គឺយើងយកលេខកូដហ្នឹងទៅដាក់នៅកន្លែងហ្នឹងបន្ទាប់មកយើងចុចពាក្យថាបន្ទាប់អូខេអញ្ចឹងវានឹងចូលមកកម្មវិធីថ្នោតខ្មែរហើយបាទប្រិមិត្តបាទអញ្ចឹងវីដេអូក្រោយខ្ញុំបាននឹងបង្ហាញទាក់ទងនឹងការដាក់រូបភាពទាក់ទងនឹងការបំពេញបន្ថែមទៀតឲ្យត្រូវតាមស្តង់ដាររបស់កម្មវិធីថ្នោតខ្មែរបាទហើយកុំភ្លេចជួយចុចពាក្យថាជាវ Subscribe Like និង Share បាទជួបគ្នាជាមួយនឹងមេរៀនបន្តទៀតទាក់ទងនឹងការបដូររូបភាពបាទទាក់ទងនឹងការ check in check អីទាក់ទងនឹងការ process ដែលយើងត្រូវធ្វើម៉េចដើម្បីបានលុយជាបន្តទៀត